We need to survive. ខ្លែងទៅកាន់ថ្នាក់ដឹកនាំរដ្ឋាភិបាលក្រូអាស៊ីអាល់បានីសេប៊ីកូសូវ៉ូនិងប៊ូស្នីលោកវ៉ូឡូឌីមៀរ ហ្សេលែនស្គីបានទទួលស្គាល់ថាបច្ចុប្បន្ននេះកងទ័ពអ៊ុយក្រែនកំពុងតែជួបការលំបាកនៅឯសមរភូមិការលំបាកដែលបណ្ដាលមកពីបញ្ហាខ្វះគ្រាប់ប្រយុទ្ធលោកហ្សេលែនស្គីបានបន្ថែមថារដ្ឋាភិបាលលោកមានបំណងរៀបចំវេទិកាជជែកមួយរវាងអ៊ុយក្រែននិងក្រុមប្រទេសតំបន់បាល់កង់ស្ដីអំពីឧស្សាហកម្មយោធាលោកហ្សេលែនស្គីបានអះអាងថាប្រទេសខ្លះនៅក្នុងតំបន់នេះអាចមានសមត្ថភាពនិងលទ្ធភាពធំនៅក្នុងការផលិតគ្រាប់សូមបញ្ជាក់ថាលោកប្រធានាធិបតីអ៊ុយក្រែនកំពុងតែធ្វើដំណើរពីប្រទេសមួយទៅប្រទេសមួយដើម្បីថ្លែងសារនិងអំពាវនាវឲ្យគ្រប់គ្នាជួយប្រទេសលោកដែលកំពុងតែរងគ្រោះដោយសារតែសង្គ្រាមឈ្លានពានរបស់រុស្ស៊ីមុននឹងទៅដល់អាល់បានីកាលពីថ្ងៃពុធលោកហ្សេលែនស្គីបានធ្វើដំណើរទៅអារ៉ាប៊ីសាអូឌីតហើយមុនពេលចូលរួមជំនួបកំពូលក្រុមប្រទេសបាល់កង់លោកហ្សេលែនស្គីបានប្រជុំទ្វេភាគីជាមួយនឹងលោកនាយករដ្ឋមន្ត្រីអាល់បានីចេញពីការប្រជុំនេះលោកហ្សេលែនស្គីបានប្រាប់អ្នកកាសែតថាអាល់បានីគឺជាប្រទេសលំដាប់ទី3ដែលបានជួយអ៊ុយក្រែនច្រើនជាងគេបង្អស់បើគិតពីទំហំសមាមាត្រនៃចំនួនប្រជាជនតាំងតែពីភ្លាមៗក្រោយការឈ្លានពានរបស់រុស្ស៊ីអាល់បានីបានបញ្ជូនអាវុធគ្រាប់កាំភ្លើងនិងរថក្រោះទៅជួយអ៊ុយក្រែនលោកហ្សេលែនស្គីបានអះអាងថាក្នុងពេលប្រជុំលោកនិងលោកនាយករដ្ឋមន្ត្រីអាល់បានីអេឌីរ៉ាម៉ាបាននិយាយគ្នាអំពីលទ្ធភាពនៃការរួមគ្នាផលិតអាវុធគូបញ្ជាក់ដែរថាជំនួយយោធាទៅឲ្យអ៊ុយក្រែនគឺជាសំណុំរឿងដែលកំពុងត្រូវបានគេជជែកយ៉ាងសកម្មនៅអឺរ៉ុបបន្ទាប់ពីកញ្ចប់ថវិកាពីសហរដ្ឋអាមេរិកឯណោះត្រូវជាប់គាំងនៅឯសភាខុនក្រេសនៅអឺរ៉ុបសាធារណរដ្ឋឆែកបានស្នើគំនិតថាត្រូវចូលប្រាក់គ្នាទិញគ្រាប់ដែលផលិតនៅក្រៅអឺរ៉ុបហើយបញ្ជូនយកទៅជួយអ៊ុយក្រែនសំណើយោបល់របស់សាធារណរដ្ឋឆែកនេះត្រូវបានគេលើកយកទៅជជែកកាលពីជំនួបកំពូលស្ដីពីសន្តិសុខនៅឯទីក្រុងមុយនិកថ្ងៃទី17ដល់ថ្ងៃទី19កុម្ភៈប្រទេសសមាជិកអឺរ៉ុបខ្លះបានបង្ហាញជំហរគាំទ្រគំនិតនេះលោកពេត្រប៉ាវែលប្រធានាធិបតីប្រទេសឆែកបានអះអាងថាឆែកដាណឺម៉ាកនិងកាណាដាបានប្រមូលព័ត៌មានបានថាគេអាចប្រមូលទិញគ្រាប់ទំហំ155មីលីម៉ែត្រចំនួនកន្លះលានគ្រាប់និងគ្រាប់ទំហំ122មីលីម៉ែត្រចំនួន3សែនគ្រាប់ក្នុងរយៈពេលត្រឹមតែប្រមាណសប្តាហ៍ដើម្បីយកទៅជួយអ៊ុយក្រែនប្រសិនបើគេអាចប្រមូលប្រាក់បានគ្រប់គ្រាន់ភ្លាមៗ